ព្រៃនេះស្ងាត់ណាស់អូវ៉ាន់ទីនហើយបងរៀងស្ដាំបើនេះសំឡេងសត្វនេះយំផងអូវ៉ាន់ទីនព្រៃនេះកាលពីបងនៅកំឡោះពីមុនសមោព្រៃណាហើយឥឡូវបងឯងចាស់ហើយនៅអ៊ូច្រឡំចង់បាត់ពុនពេកណាទៅចេញច្រឹកពិតបងរៀងស្ដាំតាមមុខទៀតព្រៃស្ងាត់ចេះអូវ៉ាន់ទីនខ្លាចណាយើងជីព្រៃដែលនៅចាំប្តីចាំឡើង2-3ឆ្នាំចាំឡើងក្រៀមក្រឡោទឹកត្រីហើយនៅតែមិនឃើញប្តីត្រឡប់មករកយើងទៀតម៉ែកូនឃ្លានម៉ាំយើងគ្មានស្អីឲ្យឯងម៉ាំទេមានតែកុយឲ្យម៉ែបង្កើតនឹងផាលធ្លោពីត្រង់ណាបង្កើតពីរនកៃមែនកុំនិយាយច្រើនមកតាមម៉ែមកបើឃ្លានលេនឹងក្បាលនឹងឡងសេនេះឯងណាមានដឹងអត់ខ្មោចនេះក្តាប់នឹងនាងផាធ្លុះស្លាប់នៅទីនេះឯងហើយគាត់ក្អីបានស្លាប់ស្លាប់តាំងពីពេលណាស្លាប់តាំងពី5ឆ្នាំមុនដោយសារគាត់ចាំប្តីយូរពេកព្រាមក្លោទឹកត្រីក៏ងាប់ទៅហើយប្តីគាត់ជាអ្នកណាឈ្មោះអីឈ្មោះប្រាសាទគាត់ជាឈ្មួញទៅជួញដោយស្រុកក្រៅរហូតមកដល់ពេលនេះណាមិនដឹងគាត់ដឹងក្អីទេណោថាប្រពន្ធនឹងកូនក៏ស្លាប់ប្រហែលជាគាត់មិនដឹងទេបើដឹងគាត់មកហើយនឹងក្លោតនេះបាបនឹងឡងសេយើងលើកគេថាខ្មោចនឹងក្តាប់នឹងខ្មោចនឹងផាខ្លួនណាលួងសាហាវណាស់ទៅខ្លាចទៅជាព្រឿយហើយនេះអីមកនឹមយើងអង្គុយអូសប្លាយអីទៅនេះទីខ្មោចកាច់កោយើងដល់ទៅនេះអត់ការងារធ្វើណាស់មែនបានជីមកអង្គុយនិយាយដើមយើងម៉ែនេះដូចគេនិយាយដើមពុកយើងនឹងហើយកូនគេនិយាយទាំងពុកនិយាយទាំងម៉ែនិយាយទាំងដើមកូនទៀតពួកឯងគេនិយាយដើមពុកយើងនិងម៉ែយើងផងអីអត់ទៅពួកឯងមកលកជាតិយើងនឹងចាប់ឯងហែកក្លោទឹកត្រីឲ្យក្រៀមសាប់ដូចម៉ែយើងហាកូននឹងមកពីណាថាម៉ែក្រៀមក្លោទឹកត្រីស្រាប់កូនលោកកានិយាយមិញនឹងនោះអាវាក៏ហក់យើងទេវាមិនដែលមានខ្មោចមានអីទេ
នេះហកកលេងនេះឡងសេនេះក៏វ៉ាប់នេះក៏លោតថាកលេងខ្មោចមិនឃើញមានខ្មោចផងពូឯងប្រហើនមករយើងមានការអីពូឯងខ្លំធំណាស់ពូមានបុណ្យបងយើងអាចលើកតែគេថាមានខ្មោចមែកូនដោះកៃពីនេះរងចាំប្តីយើងអាចចង់ឃើញណាស់ពូឯងចង់ឃើញយើងមែនបានណែនឹងសបងខ្ចាល់ណាស់ដូចបាក់ខុសផ្លែកពីធម្មតាមានហើយនឹងណែនក្តន់ខ្ចាល់ជាម្ដងតិចក្តោនតិចណែនឹងណែនក្តន់នឹងខ្មៅទៅខ្លាចអីមកខ្លាំងចេញមកនាងជីបអុយមិនខ្លាចទេនឹងសបងកំខ្លាចម៉ែច្បាស់ហើយនៅពូអែមិនខ្លាចយ៉ាងไงនេះមិនក៏ពូអែងថៃតក្រៃក្រេបមិនសិនថាពួកនឹងឯងខ្លាំងចូលមកយើងនឹងចាប់ទីក្លោទឹកត្រីម្ដងម្នាក់ម្ដងម្នាក់ជឿហើយពួកអែងចង់ខ្លាំងជាមួយម៉ែយ៉ាងไงមានតែស្រីស្រីចូលមកតែគ្មានប្រុសណាចូលមកជំនួសប្តីយើងបានទេយើងនៅទីនេះនៅរោងចាំប្តីយើងត្រឡប់មកវិញកូនកណិចជាមួយម៉ែដែរអូយយើងហត់ណាស់ហើយឃ្លានទៀតមែនហើយអ្នកកបាតយើងក៏ឃ្លានដែរនេះណែដំណាប់ចែកត្រាកូនយើងក៏មិនចាញ់នឹងឯងដែរនេះកឡោតអូយពួកនឹងមានសុទ្ធតែអ្នកមានគំនិតហ្នឹងណោយើងសុំមកចាប់យើងមានតែកំណាញ់អីណាឆ្ងាញ់ម្លេះនឹងយ៉ងស្រីនឹងក្លោតដំណាប់ជែកត្រាកនឆ្ងាញ់អញ្ចឹងឯងជែកក្លោតនឹងឡងស្រីបើយើងចង់ហូបទៀតទៅរត់ទិញនៅឯណាទៅខ្វះអីនឹងខ្វះតាមផ្សារក៏មានលក់តាមតូបលក់ចាភួយក៏មានលក់តាមម៉ាត់ក៏មានលក់នឹងតាមទីកន្លែងនានានឹងក្បាប់នេះក្លោតនឹងឡងសេបើយើងចង់យកទៅលក់បន្តព្រោះម៉ាច់បើបងប្អូនអាជីវករចង់យកទៅបោះដុំលក់រាយទៅដឹងតាមលេខទូរស័ព្ទខាងលើនេះដំណាប់ចេកត្រាកូនមានរសជាតិឆ្ងាញ់ដំណាប់ចេកត្រាកូនមានលក់ទូទាំងប្រទេសតាមផ្សារតាមម៉ាតតាមតូបលក់អីវ៉ាន់ចាប់មួយនិងទីកន្លែងលក់ជាច្រើនទៀតបងប្អូនអាជីវករសូមទៅកាន់កន្លែងបោះដុំទូចធំដើម្បីជាវយកទៅលក់បន្តឬទំនាក់ទំនងមកកាន់ក្រុមហ៊ុនដោយផ្ទាល់តាមលេខទូរស័ព្ទ012 72 44 47សូមអរគុណហឡូសួស្ដីស្អីហឡូមានន័យថាម៉េចនឹងក្បាបនឹងឡងសេសួរនឹងឡងសេតូននឹងក្លោតស្អីនឹងឡងសេ
អឺអឺអឺអ្នកក្លត់អ្នកក្លត់សោះ Hello មានន័យថាសួស្តីអ្នកក្លត់អ្នកក្បាប់មុខប្រហែលប្រហែលដូចធ្លាប់ស្គាល់ឧបសាទនោះឧបសាទឲ្យពុះសាទពួកឯងមានដឹងអត់ថាមីងក្តប់នឹងផាលធ្លុះណាស្លាប់ហើយហាប្រពន្ធកូនខ្ញុំស្លាប់ហើយស្លាប់តាំងពីពេលណាស្លាប់តាំងពី5ឆ្នាំមុនទៅធ្វើឈ្មោះលឹង5ឆ្នាំដឹងថាប្រពន្ធខ្លួនឯងស្លាប់ទៀតហើយប្រពន្ធខ្ញុំស្លាប់ដោយសារអីគាត់ស្លាប់ដោយសារចាំពុះផ្សាតឯងយូរពេកក្រៀមក្លោទឹកត្រីក៏ស្លាប់ទៅហើយប្រពន្ធកូនខ្ញុំស្លាប់នៅណានោះប្រពន្ធពូឯងស្លាប់នៅកំពង់ទឹកឥឡូវខ្លាចជាព្រាយលោកគេសាហាវណាស់អ្នកភូមិខ្លាចគ្រប់គ្នាហាប្រពន្ធខ្ញុំធ្លាប់ត្បាន់នេបនេះហើយកូនក៏ស្លាប់ចោលទៀតនឹងក្លោតនឹងក្បាប់កឹកកដៅអាណត្តិពុទ្ធសាទណាអាកូនក៏ស្លាប់ចោលប្រពន្ធក៏ស្លាប់ចោលកឹកកដៅអាណត្តិគាត់ណាអូវ៉ាន់ទីនបាត់អាប់សាទនឹង3 4 5ឆ្នាំមកឃើញមកទីនណានឹងហើយបងនឹងស្ដាំអាប្រពន្ធកូនក៏ស្លាប់ចោលអាណត្តិបងពុទ្ធសាទណាកូនងាប់ឡើងមកកូនលោកម៉ែពួកយើងពិតជាអពុតណាស់ស្លាប់តែហូកូនសំឡាញ់នោះគឺជាអពុករបស់កូនអូនក្ដប់កូនផាត្រូអុយពុកសំតូអុយបងសំតូបងគ្មានចេតនាដើរចូលអូនទេដោយសារតែជីវភាពទើបបងព្រមដើរចូលអូនអូនមិនដាច់ខឹងនឹងបងទេបងសំឡាញ់ទោះបីជាបងត្រឡប់មកពេល